ចសោចងាយរោគមិនចំណាយប្រាក់ច្រើនតែអាចជួយប្រឆាំងជំងឺមហារីកលាងសម្អាតជាតិពុលនិងខ្លាញ់នៅក្នុងឈាមប្រិយមិត្តទាំងឡាយដែលកំពុងទស្សនាវីដេអូឃ្លីបនេះអាចសាកល្បងរូបមន្តភេសជ្ជៈក្រូចសោចជួយលាងសម្អាតជាតិពុលនិងខ្លាញ់នៅក្នុងឈាមបានវិធីធ្វើទី1គឺគ្រាន់តែយកក្រូចសើចមួយផ្លែចិតសម្បកច្របាច់យកទឹកលាយសូដាមួយកំប៉ុងពិសារាល់ព្រឹកបន្ទាប់ពីភ្ញាក់ពីគេងរូបមន្តភេសជ្ជៈក្រូចសើចនេះសម្រាប់សុខភាពមាំមួននិងកម្ចាត់ជាតិពុលវិធីធ្វើទី2គឺគ្រាន់តែយកផ្លែក្រូចសើច4ទៅ5ផ្លែចិតសម្បកច្របាច់យកទឹកលាយអំបិលមួយចិបដាក់ទឹកខ្មុំតាមចំណង់ចំណូលចិត្តផ្អែមតិចឬច្រើននិងទឹកកកបន្តិចយកគ្រឿងផ្សំទាំងអស់ចាក់ចូលម៉ាស៊ីនក្រឡុកឲ្យម៉ត់រួចចាក់ដាក់កែវជាការស្រេចទទួលទានមួយថ្ងៃមួយកែវចំណាំមិញវាក៏ជួយប្រឆាំងជំងឺមហារីកដោយសារស្លឹកក្រូចសើចបរិបូរទៅដោយ beta carotene ប្រេងក្រូចសើចជួយបន្ថយ stress ជួយឲ្យគេងលក់ស្រួលបំប៉នបេះដូងបំបាត់ខ្យល់ចោលវិលមុខវិធីធ្វើទី3គឺគ្រាន់តែយកសំបកផ្លែក្រូចសើចហាន់មួយស្លាបព្រាបាយឆុងទឹកពិសាជាប្រចាំរូបមន្តបំបត្តិក្អកស្លេស្លៀងសម្អាតឈាមបំបត្តិជាតិពុលចុកពេលមានរដូវវិធីធ្វើគឺគ្រាន់តែយកផ្លែអាំងភ្លើងឲ្យទន់ច្របាច់បន្តជុលក៏បន្តិចម្ដងបន្តិចម្ដងរូបមន្តបំបត្តិអង្គែវិធីធ្វើគឺគ្រាន់តែយកក្រូចសើចមួយផ្លែយកទៅដុតច្របាច់យកទឹកយកទៅឈ្លីសស្បែកក្បាលឬក៏ទុកចោល3ទៅ4នាទីសឹមលាងទឹកចេញរូបមន្តបណ្ដោះនឹងបំបត្តិសក់ជ្រុះវិធីធ្វើគឺគ្រាន់តែយកក្រូចសើច3ទៅ4ផ្លែច្របាច់យកទឹកលាយជាមួយប្រេងដូងមួយស្លាបព្រាកាហ្វេក្រឡុកឲ្យចូលគ្នាយកមញីសាច់ក្បាលនិងសក់អាប់ទុក15នាទីលាងចេញធ្វើដូចនេះមួយអាទិត្យនិងចាប់ផ្ដើមបានផល